បាយការណ៍ក្នុងរយៈពេល1ខែពលគឺចាប់ពីថ្ងៃទី16ខែសីហាមកដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2015នេះគឺបានបណ្ដាលឲ្យមនុស្ស3នាក់បានបាត់បង់ជីវិតនិង8នាក់ផ្សេងទៀតបានរងរបួសនៅក្នុងគ្រោះថ្នាក់ចរាចរណ៍រយៈពេល1ខែគ្រោះថ្នាក់ចរាចរណ៍រយៈពេល1ខែដែលគិតពីថ្ងៃទី16ខែសីហាដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2015បានធ្វើឲ្យមនុស្ស3នាក់បានបាត់បង់ជីវិតនិង8នាក់ផ្សេងទៀតរងរបួសធ្ងន់និងស្រាលនេះគឺជារបាយការណ៍របស់ការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈកាលពីថ្ងៃទី21ខែកញ្ញាលោកឈឹមសរុននាយកការិយាល័យចរាចរណ៍ផ្លូវគោកបានឲ្យដឹងថាខេត្តកំពង់ឆ្នាំងរយៈពេល1ខែកន្លងទៅនេះគ្រោះថ្នាក់ចរាចរណ៍បានកើតឡើង7ករណីគឺកើនឡើងជាងខែចាស់ចំនួន4ករណីដែលក្នុងនោះបង្កឲ្យមនុស្សស្លាប់ចំនួន3នាក់និងរងរបួសធ្ងន់ស្រាលចំនួន8នាក់ក្នុងនោះគឺរងរបួសធ្ងន់2នាក់ស្រាលចំនួន6នាក់ខូចខាតរថយន្តចំនួន6គ្រឿងក្នុងនោះខូចធ្ងន់ធ្ងរចំនួន2គ្រឿងនិងខូចខាតម៉ូតូចំនួន7គ្រឿងលោកនាយកការិយាល័យបានបន្តថាក្នុងខែនេះដែរសមត្ថកិច្ចបានអប់រំដល់អ្នកធ្វើដំណើរអ្នកបើកបរយានយន្តគ្រប់ប្រភេទតាមរោងចក្រនិងតាមទីប្រជុំជនបានចំនួន16លើកដោយបានចែកខិត្តប័ណ្ណអប់រំពីការការពារគ្រោះថ្នាក់ចរាចរណ៍បានចំនួន946សន្លឹកនឹងបានត្រួតពិនិត្យអប់រំនិងធ្វើការផាកពិន័យលើយានយន្តគ្រប់ប្រភេទបានចំនួនទឹកប្រាក់ចំនួន22,640,000 រៀលជាចុងក្រោយលោកប្រធានការិយាល័យក៏បានសំណូមពរដល់អ្នកប្រាប្រាស់ដងផ្លូវសាធារណៈនិងអ្នកបើកបរយានយន្តគ្រប់ប្រភេទសូមមេត្តាចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឲ្យមនុស្សស្លាប់និងរងរបួស